បាទសួស្តីបងប្អូនទាំងគ្នាជួបគ្នានៅវីដេអូមួយដែលនៅក្នុងវីដេអូនេះគឺខ្ញុំនឹងលើកយកនៅចំណុចសំខាន់មួយនៅក្នុងការប្រើប្រាស់ block ជាធម្មតានៅពេលដែលបងប្អូនធ្វើការប្រើប្រាស់ block យើងអត់បានផ្ដោតអារម្មណ៍ទៅលើចំណុច base point របស់វាទេនៅពេលដែលប្លង់ហ្នឹងគឺយកទៅសិក្សាឬក៏ទៅចាប់ coordinate ទើបបងប្អូននឹងថាការពិតអា base point ហ្នឹងវាសំខាន់ប៉ុន្មានឧទាហរណ៍ថានៅក្នុងខ្ញុំនឹងលើកយកនៅឧទាហរណ៍មួយដែលតាក់ទងទៅនឹងមុខកាត់សរសគ្រឹះចាស់ដើម្បីធ្វើជាឧទាហរណ៍បង្ហាញបងប្អូនអរគ្នានៅក្នុងនេះយើងអាចឧទាហរណ៍ថាយើងយកជារិចតង់ខ្ញុំយកជារិចតង់ដែលខ្ញុំយកតម្លៃវា350ចាស់ហើយខ្ញុំយក350គុណ350ឧទាហរណ៍នេះគឺជាមុខកាត់សរសគ្រឹះមួយដែលសរសគ្រឹះហ្នឹងនៅពេលដែលគេទៅ survey មែនតើគឺគេអាចចាប់កណនៃរបស់វាមួយអូខេចាប់អននេះបានវាងាយស្រួលអញ្ចឹងកុំឲ្យវាមានបញ្ហាពេលដែលយើងវាបញ្ចូលទៅអត់មានបញ្ហាដោយសារកននេះវាសក្តិជាងអញ្ចឹងនៅពេលដែលយើង block ជាធម្មតាហ្នឹងគឺយើងប្រើប្រាស់ block នៅពេលដែលមាននៅពេលដែលយើង block គឺបងប្អូនប្រកាសជាឃើញចំណុចមួយដែលយើងរើសនៅ pitch point ហើយ pitch point ហ្នឹងគឺវាសំខាន់ណាស់សម្រាប់អ្នកនរគ្នាឧទាហរណ៍ថាដំបូងយើង pitch point កន្លែងនេះនៅពេលដែលយើង pitch point កន្លែងនេះគឺអាចចំណុច point គេហៅ base point នៅទីនេះគឺវានឹងនៅទីតាំងនេះហើយនៅពេលដែលយើងរំកិលគឺវានៅទីតាំង automatic ហើយនៅពេលដែលយើងចាប់ coordinate របស់វាគឺ coordinate របស់វាគឺវាគិតអា coordinate ទីតាំងនេះទេបងប្អូនឃើញនេះ coordinate ទីតាំងចំណុចនេះទេប៉ុន្តែបើសិនជាយើងចង់ផ្លាស់ប្ដូរ coordinate នេះវិញតើយើងធ្វើម៉េចនៅនេះខ្ញុំនឹងតេស្តបង្ហាញដោយប្រើប្រាស់ command point មួយដើម្បីទៅតេស្តឧទាហរណ៍ coordinate នៅទីតាំងនេះហើយ coordinate នៅទីតាំងនេះហើយនឹង coordinate នៅទីតាំងនេះគឺវាសិតសឹងតែមានតម្លៃខុសៗគ្នាខុសៗគ្នាឧទាហរណ៍ថាបើសិនជា block របស់យើងវាមានបញ្ហាត្រង់ថាចំណុច base point របស់យើងគឺវានៅទីតាំងនេះតែយើងធ្វើម៉េចដើម្បីបដូរវាមកទីតាំងនេះយើងមានជំរើសមួយដែលអាចផ្លាស់ប្ដូរវាបានទី1គឺបងប្អូនអាចធ្វើការ change វាតាមរយៈ block editor ដោយតាមរយៈ block editor បងប្អូនគ្រាន់តែចុចនៅលើ block editor ហើយបងប្អូននឹងឃើញអាផ្ទាំងនេះមួយដែលនៅក្នុងផ្ទាំងនេះគឺយើងប្រើប្រាស់មុខងារមួយគឺមុខងារ base point ប៉ុន្តែនៅពេលដែលយើងប្រើប្រាស់មុខងារ base point វានឹងបដូរពី point នេះមកចាប់ចំណុច point ខាងនេះអូខេ point ខាងនេះអញ្ចឹងនៅពេលដែលយើង close មកដូច្នេះចំណុច base point ហ្នឹងវាមកនៅខាងនេះតែក៏ពិតទៅចំណុច base point original របស់វាគឺវានៅខាងនេះទេវានៅខាងនេះទេបើសិនជាបងប្អូនធ្វើការលុបវាចោលblock editor យើងធ្វើការលុបវាចោលដូច្នេះចំណុចហ្នឹងគឺវានឹងមកនៅខាងនេះវិញនៅខាងនេះវិញអញ្ចឹងជាសំណួរបើសិនជាយើងមាន block ច្រើនដែលយើងត្រូវធ្វើការផ្លាស់ប្ដូរនៅពេលដែលយើងប្រើតែយើងធ្វើម៉េចខ្ញុំមានlip មួយដែលបងប្អូនអាចប្រើបានដែល lip ហ្នឹងវាមានឈ្មោះថា BP នេះបងប្អូនធ្វើការ load វាចូលមកដោយសារខ្ញុំ load វាម្ដងហើយអញ្ចឹងនៅពេលដែលយើងចង់បដូរយើងគ្រាន់តែវាយ BP មកហើយទៅយើង select block តបមកយើងមក tick ចំណុចនេះមកនៅពេលដែលយើងបដូរវាហើយចំណុច base point វានឹងនៅទីតាំងនេះម្ដងហើយខ្ញុំអាចវាយ BP ហើយខ្ញុំ select block មកហើយខ្ញុំចុច base point នៅនេះមកវានឹងបដូរមកនៅទីតាំងនេះម្ដងអូខេអញ្ចឹងវាអាចដោះស្រាយនៅចម្ងល់បងប្អូនជាច្រើនតើតើចំណុចហ្នឹងហើយហេតុអីបានជាយើងត្រូវរើសចំណុច base point ហ្នឹងឲ្យត្រូវទី1ជិះវៀងបើសិនជាបងប្អូនចេះតែ tick នៅលើកន្លែង pitch point នៅទីតាំងផ្សេងក្រៅពី block នៅពេលដែលយើងដាក់ block ចូល block យើងពេលខ្លះដឹងនៅណាទេបាទអរគុណបងប្អូនអរគ្នាជួបគ្នានៅវីដេអូក្រោយពីខ្មែរ Knowledge